តើរបួសនៅលើដៃអ្នកបានមកពីណាកាលពី3ឆ្នាំមុនពេលចេញពីធ្វើការខ្ញុំបានឆ្លងកាត់ផ្លូវប៊ីងហឺខាងកើតក៏ឃើញឡានមួយគ្រឿងបុកនឹងរបាំងផ្លូវក្បាលឡានចាប់ផ្ដើមជក់ផ្សែងហើយអ្នកបើកបរក៏ជាប់នៅក្នុងនោះខ្ញុំរកញួរសុវត្ថិភាពមិនឃើញក៏រើសដុំថ្មនៅតាមផ្លូវវីកញ្ចក់ឡានកញ្ចក់មុតមែនទេមែនហើយពេលនោះមិនខ្វល់ពីការឈឺចាប់ទេខ្ញុំនិងអ្នកដំណើរម្នាក់បានអូសអ្នកបើកបរចេញមករួចទៅមន្ទីរពេទ្យដេអស់7ធ្នេពេលវេលាទីកន្លែងនឹងរបួសគឺត្រូវគ្នាទាំងអស់តើអ្នកបើកបរម្នាក់នោះនៅមានស្មារតីទេមានបន្តិចដែរប៉ុន្តែគាត់វង្វេងស្មារតីហើយចង់តែបិទភ្នែកខ្ញុំខ្លាចគាត់ដេកលក់ក៏ទេស្មាគាត់ជាប់រហូតខ្ញុំប្រាប់គាត់ថាកុំដេកអីឡានសង្គ្រោះបន្ទាន់ចិត្តមកដល់ហើយស៊ូទ្រាំបន្តិចទៀតទៅក្នុងគូក្បាលខ្ញុំឬសូវឹងមួយទំហឹង3ឆ្នាំមកនេះគូឈឹងជឺធ្លាប់និយាយរឿងនេះច្រើនដងណាស់គាត់ថាពេលនោះគឺម៉ាន់ស៊ិនដែលស្រែកប្រាប់គាត់កុំឲ្យដេកទើបគាត់ទ្រាំបានរហូតដល់ឡានសង្គ្រោះមកដល់ដូច្នេះហើយទើបនិយាយវាចេញមកចុះក្រោយមកអ្នកបើកឡានម្នាក់នោះបានរកអ្នកទេអត់ទេអ្នកមិនបានទុកឈ្មោះទេពេលឲ្យឡានពេទ្យខ្ញុំបានប្រាប់ឈ្មោះដែរក្រោយមកឡានពេទ្យមកដល់ខ្ញុំក៏ប្រគល់គាត់ឲ្យគ្រូពេទ្យហើយទៅលាងរបួសខ្លួនឯងជួយគេមិនមែនចង់បានការតបស្នងទេឲ្យតែគេរស់គឺបានហើយខ្ញុំក្តាប់ប្រអប់ទឹកដោះគោក្នុងដៃយ៉ាងណែនបើអ្វីដែលគាត់និយាយជាការពិតចុះអ្វីដែលស៊ូម៉ាននីងទទួលបាន3ឆ្នាំនេះគឺមកពីណាខ្ញុំមិនបានប្រាប់ឈឹងជឺស៊ីភ្លាមទេអ្នកបើកឡាននោះគឺកូនប្រុសខ្ញុំគូឈឹងជឺគាត់មានស្នាមរបួសហើយក៏និយាយរឿងរ៉ាវកាលនោះបានតែប៉ុណ្ណឹងមិនទាន់គ្រប់គ្រាន់ទេគ្រាន់តែសម្ដីមួយមាត់មិនអាចកាត់ទោសអ្នកណាបានទេផ្ទះនេះរៀបចំបានល្អណាស់អ្នកចង់មើលបន្ទប់ផ្សេងទៀតទេមិនបាច់ទេខ្ញុំយកមួយនេះពូគូផ្ទះនេះតម្លៃជិត28លានមិនមែនតិចទេពូគូពិភាក្សាជាមួយគ្រួសារសិនលុយនេះខ្ញុំរកដោយខ្លួនឯងខ្ញុំសម្រេចចិត្តបានដាក់ប្រាក់កក់20,000ដុល្លារសិនមកចំណែកកិច្ចសន្យាទុកឲ្យផ្នែកច្បាប់ពិនិត្យហើយប្រាក់ទិញផ្ទះត្រូវដាក់ក្នុងកណីត្រួតពិនិត្យឈឹងជឿមិនបានត្រេកអរនឹងការលក់បានច្រើនភ្លាមទេគាត់បែរជាដាស់តឿនខ្ញុំទៅវិញកិច្ចព្រមព្រៀងត្រូវមើលឲ្យច្បាស់បើឯកសារកម្មសិទ្ធិឬកិច្ចសន្យាមានបញ្ហាត្រូវធានាថាអាចដកប្រាក់វិញបានអ្នកមិនខ្លាចខ្ញុំបោះបង់ទេហានិភ័យដែលត្រូវនិយាយគឺមិនអាចលាក់បានទេទៅចុះមើលគ្រប់ហើយឬនៅចង្គៀងគ្រីស្ដាល់នៅជាន់លើភ្លឺខ្លាំងណាស់មែនទេពូគូត្រូវបង់ប្រាក់កក់20,000ដុល្លារសូមរៀបចំកិច្ចសន្យាផងលោកតាពិតជាសម្ដែងបានពេញឈុតមែនមករូតកាត់ទៅកុំឲ្យចាំបាច់និយាយថាភ្លេចយកកាតធនាគារមកនេះមិនមែនជាកាត់ដកប្រាក់ចូលនិវត្តន៍របស់លោកទេការជួញដូរជោគជ័យ200,000ដុល្លារបានចូលកាន់នេះហើយមិនអាចទៅរួចទេឆែកម្ដងទៀតលុយចូលកាន់នេះគម្រោងហើយមិនបាច់ឆែកទេគាត់ប្រកាសជាខ្ចីលុយគេមក200,000ដុល្លារនឹងជារឿងអីមិនប្រកាសទេអាចជាលុយចាស់ជ្រាគាត់ខ្ញុំប្រាប់អ្នកកុំធ្វើពុតជាអ្នកមានដើម្បីមុខមាត់រហូតដល់អស់លុយចុងក្រោយដល់ពេលឈឺធ្ងន់ទើបដឹងថាគ្មានលុយព្យាបាលអ្នកបារម្ភពីខ្ញុំឬចង់បញ្ជាក់ថាអ្នកមើលមិនខុសខ្ញុំមានលុយឬអត់មិនពាក់ព័ន្ធនឹងការដែលអ្នកដណ្ដើមឯកសារធាក់ថ្នាំនិងហៅសន្តិសុខទេអ្នកគ្រប់គ្រងផ្នែកលក់ឌូមីងឈៀងទើបចេញពីការិយាល័យពេលមានចំនួនគាត់លាក់ខ្លួនឥឡូវថាបានលុយ200,000ដុល្លារគាត់ក៏ញែមភ្លាមលោកហ៊ូប្រហែលជាយកច្រឡំឯកសារក្រោយខ្ញុំរៀបចំជូនពេលសន្តិសុខចង់ចាប់ខ្ញុំហេតុអ្វីអ្នកមិនចេញមកជុំវិញគ្មានអ្នកឆ្លើយខ្ញុំអត់ផ្នែកហិរញ្ញវត្ថុឯកសារអតិថិជនរបស់ខ្ញុំត្រូវបានបិទជិតឃើញតែឈ្មោះលោកគូប៉ុណ្ណោះបុគ្គលិកលក់ធម្មតាមិនអាចមើលអត្តសញ្ញាណប័ណ្ណនិងឯកសារទ្រព្យសម្បត្តិរបស់ខ្ញុំបានទេនេះជាឯកជនភាពអតិថិជនអ្នកគ្មានសិទ្ធិទេ3ថ្ងៃទៀតសន្តាគារយុនជាងមានរៀបចំពិធីភ្ជាប់ពាក្យមួយពូគូនេះគឺដល់ពេលនោះអ្នកប្រហែលជាត្រូវនិយាយរឿងផ្លូវប៊ីងហឺដងកាលពី3ឆ្នាំមុនម្ដងទៀតអ្នកក៏ជាអ្នកបើកបរម្នាក់នោះដែរមែនទេក្រោយពេលរកឃើញភស្តុតាងអ្នកនឹងដឹងហើយស៊ើបអង្កេតគ្រោះថ្នាក់ចរាចរណ៍នៅផ្លូវប៊ីងហឺដងកាលពី3ឆ្នាំមុនលោកគូមានរឿងអ្វីកើតឡើងផ្ដោតលើមនុស្សពីរនាក់នេះខ្ញុំផ្ញើឈ្មោះឈឹងជឺសៀនិងស៊ូម៉ាន់នីងទៅឲ្យគាត់ទាំងកំណត់ត្រាជូនដំណឹងប៉ូលីសសម្លេងសង្គ្រោះបន្ទាន់ឯកសារពេទ្យកំណត់ត្រាប៉ូលីសចរាចរណ៍សាក្សីនិងកាមេរ៉ាសុវត្ថិភាពដែលខូចកាលនោះត្រូវពិនិត្យឡើងវិញទាំងអស់ ប៉ាមិនបាក់នៅដៃឆ្វេងរបស់ឈឹងជឺមានស្នាមរបួសមួយគាត់ថា3ឆ្នាំមុនគាត់បានបំបែកកញ្ចក់ឡានជួយសង្គ្រោះអ្នកបើកបរម្នាក់នៅផ្លូវវិញឬខាងកើតហើយដេកអស់7ភ្នែកគាត់ថែមទាំងនិយាយថាពេលនោះគាត់បានប្រាប់អ្នកបើកបរនោះកុំឲ្យដេកលក់ឡានពេទ្យនឹងមកដល់ភ្លាមតែលោកគូនៅតែជឿជាក់ថាកញ្ញាស៊ូទើបជាអ្នកជួយសង្គ្រោះទើបគាត់ចង់ស៊ើបអង្កេតខ្ញុំផ្អែកក្នុងលើកៅអីក្នុងខួរក្បាលខ្ញុំនៅតែនឹកឃើញពីទឹកមុខរបស់ឈឹងជឺពេលនិយាយពីគ្រោះថ្នាក់ចរាចរណ៍នោះគាត់មិនបានអួតអាងហើយក៏មិនបានព្យាយាមសាកល្បងខ្ញុំដែរគាត់សំបីតែមិនដឹងថាអ្នកដែលគាត់ជួយការនោះជានរណាផងរឿងដែលធ្វើឲ្យខ្ញុំសង្ស័យពិតប្រាកដគឺគាត់ស្ងប់ស្ងាត់ពេកប៉ាពិធីភ្ជាប់ពាក្យ3ឆ្នាំក្រោយនេះប៉ាត្រូវតែមកឲ្យបានណាម៉ាន់នាងភ័យខ្លាំងណាស់ប៉ុន្មានថ្ងៃនេះប៉ាមិនទាន់បានជួបគាត់ជាផ្លូវការទេគាត់មិនសូវមានទំនុកចិត្តទេឈឹងជឺតើកាលនោះឯងបានឃើញច្បាស់មែនទេថាអ្នកណាជាអ្នកជួយឯងហេតុអ្វីបានជាប៉ាសួររឿងនេះភ្លាមបែបនេះឆ្លើយប៉ាសិនមកអត់ទេពេលនោះខ្ញុំបាត់បង់ឈាមច្រើនពេកភ្នែកខ្ញុំព្រិលអស់ហើយចាំបានតែថាមានក្មេងស្រីម្នាក់ស្រែកប្រាប់ខ្ញុំកុំឲ្យដេកលក់តើឯងយកអ្វីមកបញ្ជាក់ថាជាស៊ូម៉ាន់នីងគាត់យកនាឡិកាដៃខ្ញុំទៅមន្ទីរពេទ្យគាត់ក៏ដឹងកន្លែងកើតហេតុហើយដឹងពីស្ថានភាពខ្ញុំពេលនោះដែរតើគាត់មានរបួសទេគាត់ថាបាតដៃគាត់មុតកញ្ចក់តែរបួសមិនធ្ងន់ទេអ្នកធ្លាប់ឃើញរបួសគាត់អត់អត់ទេចុះលេខរីកានឹងកំណត់ត្រាជួយសង្គ្រោះអ្នកបានឆែកមើលហើយឬនៅប៉ាតើប៉ាចង់និយាយអ្វីឲ្យប្រាកដប៉ាគ្រាន់តែរំលឹកអ្នកទេមុននឹងសងគុណគេត្រូវប្រាកដចិត្តសិនថាអ្នកមិនបានស្គាល់មនុស្សខុសម៉ាក់មិនយកខឹងបែបនេះមកកុហកខ្ញុំទេគាត់មានដៃនិយាយប្រញាប់តែចិត្តគាត់មិនអាក្រក់ទេខ្ញុំនឹកឃើញពេលគាត់លើកថ្នាំផឹកសម្លេងគាត់ក៏ត្រជាក់ដែរ3ថ្ងៃទៀតប៉ានឹងទៅជួបគាត់ដោយផ្ទាល់ប៉ាកុំទាន់អាមានគំនិតអវិជ្ជមានលើគាត់អីបើប៉ាស្គាល់គាត់ច្បាស់ប៉ានឹងចូលចិត្តគាត់មិនខាន